ខាងប្រុសកុំកុំដេញគ្នាទៅទៅមួយគ្នាទៅទៅពីរនាក់ហ្មងត្រង់ហ្នឹងអាម៉ែឲ្យឯងឯងទៅទៅខ្ញុំទៅទេអ្នកហ្នឹងកើតហើយដល់ពេលខាងស្រីទៅទៅជូនម៉ែឲ្យខាងស្រីប្តីចាប់ផ្ដើមហ្នឹងម៉ែឲ្យឯងឯងទៅជូនទៅអញទៅទេអានោះវាអត់ស្មើគ្នាទេទៅស្មើគ្នាទទួលពរស្មើគ្នាល្អស្មើគ្នានឹងទី2ណាទី3សេចក្តីលះបង់ការលះបង់ស្មើគ្នាលះបង់អីពេលវេលាណាផ្នែកពេលវេលាឧបមាថាយើងរកស៊ីមានបានទៅចង់ធ្វើការគោរពចំពោះគុណម្ដាយឪពុកក៏លះបង់ទ្រព្យសម្បត្តិខ្លះដែលខ្លួនរកបានបែងចែកនោះជា4ចំណែកនោះទី1សងបំណុលចាស់ទី2បុណ្យបំណុលថ្មីទី3បង់ក្នុងជ្រោះជ្រៅទី4ធ្វើបុណ្យធ្វើទានទុកជាមរតកទៅថ្ងៃអនាគតអញ្ចឹងបើសិនជាការលះបង់នោះឲ្យស្មើគ្នាជូនម្ដាយឪពុកខាងប្រុសប្រមាណឧទាហរណ៍ថាបាយមួយស្រាក់លុយ 50,000 កុំឲ្យប្តីថាងដាក់បាក់ 50,000 ប្រពន្ធថាងដាក់តែ 10,000 បានអាហ្នឹងវាអត់ស្មើគ្នាទេឃើញទេបើថា 50,000 អើដាក់ 50,000 ណាឃើញទេគឺចិត្តស្មើគ្នាអញ្ចឹងសុខហ៎សុខហើយដល់ពេលទៅជូនខាងម្ដាយខាងស្រីដូចគ្នា 50,000 ស្មើគ្នាកុំលំអៀងយល់ណាណាខ្លីខ្លីទី4បញ្ញាការគិតធ្វើអីក៏ដោយគិតស្មើគ្នា